សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីចូលថតក្នុងកម្មវិធីទូរទស្សន៍ My TV ថ្ងៃមុនតាបុយសរសើរលោករីយ៉ាមិនដាច់ពីមន់ចាតើតាបុយក៏សរសើរបែបណានោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាដោយដែលប្រិមមបានជ្រាបច្បាស់រួចមកហើយថាថ្មីៗនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook កំពុងមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរឿងដែលអ្នកលូអនឡាញល្បីឈ្មោះអ្នកនាងលបរីយ៉ាបានលែងលះគ្នាជាមួយស្វាមីក្រោយពេលដែលទើបតែរៀបការបានជិត1ឆ្នាំយ៉ាងណាមិញក្រោយលែងលះគ្នារួចលបរីយ៉ាកាន់តែឡើងកោតខ្លាំងក្នុងការថតសម្អាងការនិង spot ពាណិជ្ជកម្មមួយចំនួនជាពិសេសជាងនេះទៅទៀតម្សិលមិញនេះលបរីយ៉ាបានចូលរួមកម្មវិធីពេញចិត្តឬអនក្នុងនោះផងដែរមានតារាជាច្រើនរូបបានចូលរួមកាន់តែក៏ក្រើកប៉ុន្តែអ្វីដែលគួរឲ្យសរសើរនោះលោកប្រៀងប្រាក់ដែលថនគឺមិនយកនោះទេគឺឲ្យក្រុមការងារទិញអីហូបទាំងអស់នេះបើយោងតាមការបង្ហោះឲ្យដឹងរបស់តាបុយដោយលោកបានសរសើរដល់លោកប្រៀងគាត់បានសរសេររៀបរាប់ថាចង់និយាយថានៅក្រៅគាត់ស្អាតហើយក្មេងជាងនៅក្នុងឡាយពិសេសគឺចិត្តល្អមែនទែនលុយដែលបានថតកម្មវិធីគឺគាត់អត់យកទេតែទុកឲ្យក្រុមការងារទិញអីញ៉ាំចាលោកប្រិយាមិនត្រឹមតែស្អាតនោះទេថែមទាំងចិត្តល្អថែមទៀតផងរហូតធ្វើឲ្យលោកតាបុយសរសើរនាងមួយរយៈពេលចុងក្រោយនេះលោកប្រិយាគឺកាន់តែល្បីជាពិសេសនោះគឺក្រោយពេលដែលលែងលះស្វាមីចាហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា